តគេទៅចុះកុំសាងបាបកម្មជាមួយនឹងគាត់អី តែតែគេជាខ្មោចដល់បដិជគុណគេគេជាខ្មោចជាអាប មែនហើយបើទុកវានៅថ្ងៃណាមួយវានឹងសម្លាប់មនុស្សអស់ជាមិនខាន ស្ដាប់សិនយាយច័ន្ទហូបបាយដូចជាពួកញោមចឹងទៅយកបាយវត្តមកហូបរាល់ថ្ងៃមិនមែនជាខ្មោចស្អីទេទោះជាខ្មោចអាបក៏ដោយអាត្មាក៏ចេះមុនគាថាខ្លះខ្លះដែរអាចសណ្ដំបញ្ជាគេមិនអោយសាងបាបកម្មបានទៀត តែគេ ប្រាប់ហើយអាត្មាសុំមិនបាទសុំបានទេសុំមិនបាទព្រះតេជគុណមកសុំធានាយ៉ាងនេះទៅហើយមិននឹងឲ្យពួកយើងទាំងអស់គ្នាចេះមិនព្រមស្ដាប់បានទៅនេះគិតថាចង់ដេញលោកដែរមែនទេ អឺមែនមែនមែនលោកដេញធំនិយាយត្រូវខ្ញុំ មិនហ៊ានទេមិនហ៊ានទេអើ អេអេអេ នេះមន់ ទៅនេះជាមន់របស់ឯងហ៎ អើ មិនមិនមន់របស់ឯងទេជាមន់របស់យើងចិញ្ចឹមមិនតើជាមន់របស់យើងទេ ខ្ញុំចំណាំមន់ខ្ញុំបាន មួយនេះមិនមែនទេ ការពិតយាយច័ន្ទគាត់ដេញចាប់មន់របស់គាត់ទីមិនមែនជាមន់របស់ឯងឯណាផ្ដេសផ្ដាស់ចោតគេផ្ដេសផ្ដាស់តោះនាំគ្នាទៅផ្ទះទៅទៅផ្ទះរៀងៗខ្លួនវិញ អូនដែរអូនតាមអីបានជាយ៉ាង ខ្ញុំអាណិតយាយចាំណាស់ព្រោះតែខ្ញុំដឹងហើយធ្វើឲ្យមនុស្សចាស់បែបនេះត្រូវពិបាកគឺពិបាកដោយសារតែខ្ញុំ មិនចាំបាច់មកទោសខ្លួនឯងទេអូនមានបានធ្វើអីឯណា ព្រោះបងបងនៅក្នុងចំណោមពួកគេដែរដែលបានដេញយាយចាំចេញពីភូមិ បងវិញមិនយល់អញ្ចឹងទេបងមានប្រយោជន៍ចិត្តយាយច័ន្ទទៅវិញទេ ប៉ុន្តែយ៉ាងណាក៏ដោយក៏អូនអាណិតព្រោះយាយចាំគាត់មិនអាចធ្វើខុសបន្តិចណានោះទេត្រូវគេចាប់ប្រកាន់ត្រូវគេមើលងាយដូចជាមិនមែនមនុស្ស ព្រះគ្រូបានជួយដល់យាយច័ន្ទហើយអូនជុំវិញទៅមកបងជួយទៅផ្នែកអូនជុំជុំទៅណា ខ្ញុំយល់អីបងពិបាកចិត្តណាស់ មិនមែនជាកំហុសរបស់អូនទេទោះជាអាណិតលោកយាយច័ន្ទយ៉ាងណាក៏ដោយក៏គួរគិតដល់ខ្លួនឯងខ្លះផងអូនត្រូវជឿបង អូនជឿអូនអូនស្លាញ់បងបងលំ បងក៏ស្រឡាញ់អូនអូនដែរ អថាប្រពន្ធរបស់ឯងឈឺពោះហើយអើណែមិនបាច់ឡើងទេណាទុកឲ្យយើងនៅមើលបានហើយឯងឆាប់ទៅតាមគេឯងមកណាទៅឲ្យលឿនទៅឲ្យឆាប់ឡើងទៅ ពុកគិតហើយថាកូនប្រកាសជានៅក្នុងផ្ទះបាយអឺយកមាន់អ្នកណាមកសម្លាប់នឹង មន់របស់យើងនឹងហើយពុកខ្ញុំឃើញមានច្រើនពេកតែយកមកធ្វើម្ហូបឲ្យពុកពិសា អេ សូម្បីតែសម្លាប់ត្រីក៏កូនមិនហ៊ានសម្លាប់ផងតែនេះហ៊ានសម្លាប់សត្វមាន់ ខ្ញុំនៅម្នាក់ឯងมันមានអ្នកណាជួយត្រូវតែបង្ខំចិត្តធ្វើតម្រាំតែដាច់ចិត្តសម្លាប់វានោះខ្ញុំពុកកើតអីហ្នឹង ពុកស្វាំងភ្នែកទេកូនតែឈាមឈាមនៅមាត់កូន អូឈាមឈាមមាត់នឹងណាពុកពេលអាកវាវារើពេកទៅឈាមបាញ់ចំមុខរបស់កូនកូនភ្លេចលាងចេញ អណែពុកនឹងទៅមើលញវែមណាអាចនឹងដេកនៅទីនោះព្រោះថាកូនដំបងផងកូននៅចាំផ្ទះណែមន់ទុកហូបស្អែកក៏បានពុកទៅហើយណា អូអូយជឿណា ស់ទ្រាំតិចទៅណាទ្រាំតិចណែទ្រាំតិចសិនទៅជារឿងរបស់ស្រីស្រីទេចេញទៅ អូយជឿណាស់ ទ្រាំតិចទៅណាទ្រាំតិចទៅទ្រាំតិចទៅកើតឥឡូវហើយកើតឥឡូវហើយកិច្ចកម្មធ្វើមិនទាន់រួចទេទ្រាំតិចទៅទ្រាំតិចទៅកើតឥឡូវហើយកើតឥឡូវហើយកើតកើតឥឡូវហើយក ូនខ្ញុំកើតហើយបងខៀវកូនខ្ញុំកើតហើយខ្ញុំអាចចូលទៅមើលផងបានទេ អើចេញសិនទៅការងារមិនទាន់រួចទេ ខ្ញុំចង់ឃើញកូនខ្ញុំ កុំអាលអីចេញសិនទៅណា ភូមិឲ្យដើរមកអត់នេះ វាទៅកណាបាត់ហើយមិនគុំមិនឃើញតាមនេះហើយអត់រមើលមែនទេពួកយើងគេមើលតាមនេះមិនមានទៅដល់ពួកយើងមិនមានអត់ប្រយ័ត្នប្រយែងណាពួកយើងចាំបាច់តាមទៀតទេយ៉ាងណាក៏រកមកឃើញដែរព្រោះនឹងអាបខ្លាចយើងជាម្ល៉េះដែរ កណ្ដៅកណ្ដៅនៅទីកណ្ដៅដៅហើយនៅទីទៅដល់នោះអត់ទៅណយមកចុះតាអូតាទៅទៅអត់ចូលទៅចូលទៅដល់មានក៏អីណែអ្នកទាំងអស់គ្នា នាងអាបបានហោះមកទីនេះពួកខ្ញុំទាំងអស់គ្នាបានឃើញហោះចូលក្នុងបន្ទប់នាងដាវ យើងបានឃើញទាំងអស់គ្នានឹងយើងខ្លាចអាប់ស៊ីកូនស្រីរបស់ឯងណាអូនដាបងបារម្ភពីអូនខ្លាំងណាស់ស្មានថាអាប់ស៊ីពវៀនអូនបាត់ទៅហើយ អាប់ស្អីទៅមិនឃើញមានផង នាងដាវមិននេះណាពួកយើងនៅខាងក្រៅមើលឃើញតាបង្អួចឃើញភ្លៀងខៀវហោះចូលបន្ទប់របស់ឯងនឹង លោកអើយលោកអ៊ំមេភូមិខ្ញុំភ្ញាក់ឡើងស្លំស្លោឲ្យភ្លើងត្រូវតែមានពន្លឺចាំងអញ្ចឹងហើយណាអ៊ំ តែពន្លឺនោះវាពណ៌ខៀវមិនមែនជាពន្លឺភ្លើងនោះទេ បានហើយបើមិនជឿទេចូលទៅមើលខាងក្នុងទៅដើម្បីឲ្យអស់សង្ស័យ ទៅបានចូលទៅ នាងថាត្រូវហើយនាងដាវនៅក្នុងបន្ទប់គ្មានឃើញអាបអីទេ ខ្ញុំបានប្រាប់លោកមេភូមិហើយតែ អាដួងឲ្យយើងសុំទោសណាដែលនាំមនុស្សមក